Now I would like to show you general nouns. Okay, general nouns. We only use the with general plural nouns when we are referring to a specific set. Example, first, books are so important in my life. I mean all books in general. Second, the books were all over the floor. I mean specific books that you and I know. អូខេនៅក្នុង slide នេះចង់បង្ហាញពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ the ជាមួយនឹង general general nouns មាននាមជាទូទៅយើងគ្រាន់តែប្រើប្រាស់ the ជាមួយនឹងនាមពហុវចនៈទូទៅនៅពេលដែលយើងសំដៅទៅលើអ្វីមួយដែលកើតឡើងជាលក្ខឧទាហរណ៍សៀវភៅគឺវាសំខាន់ណាស់នៅក្នុងជីវិតរបស់ខ្ញុំជាមានន័យថាសៀវភៅទាំងអស់ជាទូទៅមិនសម្គាល់សៀវភៅណាមួយទេហើយពីឧទាហរណ៍ទី2សៀវភៅទាំងអស់គឺនៅលើកម្រិតឥតវាមានន័យថាសៀវភៅជាលក្ខដែលអ្នកហើយនឹងខ្ញុំដឹង We can make general noun specific by using an article and adding more information after the noun. Example, life is wonderful, life in general. The life of a soldier is full of danger, specifically the life of soldiers, not life in general. She had a life of hard work, one specific life. History sometimes repeats itself. History in general. He wrote a book on the history of boxing, specifically the history of boxing. The country has a history of going to war, one specific history of one country. ចឹងសូមបកប្រែយើងអាចធ្វើឲ្យនាមជាទូទៅคล้ายទៅជានាមជាក់លាក់បានដោយប្រើប្រាស់អធិករណ៍មួយហើយបន្ថែមព័ត៌មានមួយចំនួនបន្ទាប់ពីនាមនោះឧទាហរណ៍ life is wonderful មានន័យថាជីវិតគឺអស្ចារ្យគឺមានថាជីវិតជាទូទៅមិនមែនជីវិតបុគ្គលណាមួយទេ the life of a soldier is full of danger មានន័យថាជីវិតរបស់ទាហានម្នាក់គឺពោពេញទៅដោយគ្រោះថ្នាក់អញ្ចឹងមានន័យថាវាជាក់លាក់ណាស់គឺជីវិតរបស់ទាហានមិនមែនជីវិតទូទៅទេអូខេខាងក្រោមមួយទៀតគឺ she had a life of hard work មានន័យថានាងមានជីវិតពោពេញទៅដោយភាពលំបាកការងារឬក៏ពោពេញទៅដោយការងារលំបាកអញ្ចឹងគឺជាជីវិតជាក់លាក់មួយតែមិនចង់និយាយថាជីវិតជាក់លាក់មួយគឺរបស់នាងអូខេខាងក្រោមមួយទៀត history sometimes repeats itself មានន័យថារឿងរ៉ាវពេលខ្លះរឿងប្រវត្តិខ្លះនោះគឺនិយាយអំពីខ្លួនឯងនិយាយថាឡើងវិញអំពីខ្លួនឯងចង់និយាយថារឿងរ៉ាវជាទូទៅទេមិនមែនថា ordinary គឺគាត់ជារឿងដែលបង្ហាញឬក៏ថាឡើងវិញពីខ្លួនឯងប្រយោគខាងក្រោមគឺពាក់ព័ន្ធនឹងថាគាត់សរសេរសៀវភៅមួយនិយាយអំពីប្រវត្តិប្រដាល់គឺការ boxing គឺប្រដាល់អូខេការវាយតប់អីហ្នឹងគឺវាជាប្រវត្តិជាក់លាក់ហ្នឹងហើយជាប្រវត្តិជាក់លាក់គឺគេប្រើ article the country has a history of going to war ចង់មានន័យថាប្រទេសគឺមានប្រវត្តិមួយពាក់ព័ន្ធទៅនឹងសង្គ្រាមឬការធ្លាក់ចុះធ្លាក់ទៅដល់សង្គ្រាម we continue about inventions, musical instruments and cultural institutions និយាយអំពីការច្នៃប្រឌិតឧបករណ៍ភ្លេងនិងគ្រឹះស្ថានពាក់ព័ន្ធនឹងវប្បធម៌ When we talk in general about inventions, musical instruments or cultural institutions such as the cinema, the theater, the circus, the opera, the ballet, we often use the example, the computer must be the greatest invention ever. The computer as an invention in general, not a specific computer. Second example, the violin sounds different to the viola. Third example, I love a night at the opera. OK, slide នេះនិយាយអំពីភាពច្នៃប្រឌិតឧបករណ៍ភ្លេងនិងគ្រឹះស្ថានពាក់ព័ន្ធនឹងវប្បធម៌នៅពេលដែលយើងនិយាយជាទូទៅពាក់ព័ន្ធទៅនឹងភាពច្នៃប្រឌិតឧបករណ៍តន្ត្រីឬក៏គ្រឹះស្ថានពាក់ព័ន្ធនឹងវប្បធម៌ដូចជារោងភាពយន្តរោងមហោស្រពសៀកល្ខោនអូប៉េរ៉ាឬក៏របាំ ballet ជាញឹកញាប់យើងប្រើ the
ឧទាហរណ៍ទី1គឺកុំព្យូទ័រត្រូវតែជារបស់ច្នៃប្រឌិតដ៏អស្ចារ្យដែលមិនធ្លាប់មានក្នុងវូកញ្ចក់ចង់បញ្ជាក់ថាកុំព្យូទ័រគឺជារបស់ច្នៃប្រឌិតមួយជាទូទៅមិនបញ្ជាក់ពីកុំព្យូទ័រជាក់លាក់ណាមួយទេឧទាហរណ៍ទី2គឺ violin សំឡេងផ្សេងជាងឬក៏សំឡេងប្លែកពី viola ឧទាហរណ៍ទី3ខ្ញុំចូលចិត្តរាត្រីមួយនៅឯល្ខោនopera អូខេអញ្ចឹង slide នេះចង់និយាយថាឲ្យទៅពាក់ព័ន្ធទៅនឹង invention musical instrument ហើយនឹង cultural institution ហ្នឹងគឺយើងប្រើប្រាស់ the អូខេឥឡូវយើងនិយាយអំពី nouns យើងប្រើ the ជាមួយនឹងនាមដែរឬទេអញ្ចឹងគេក៏បញ្ជាក់ថា no article before determiners any some my or this we don't use an article with other words that specify a noun determiner example any some my her this that example I love my job not I love my job second does she want this book not does she want this book អូខេអញ្ចឹង slide នេះចង់បញ្ជាក់ឲ្យយើងដឹងថាគ្មាន article ពីខាងមុខ determiner ទេយ៉ាង determiner article អីគឺជាគុណនាមតែគ្រាន់តែឈ្មោះវាទេឈ្មោះវា determiner ហ្នឹងគឺសំដៅទៅលើពាក្យ any some my this អញ្ចឹងយើងមិនប្រើ article the earn ជាមួយនឹងពាក្យដតីដែលបញ្ជាក់ឲ្យនាមមួយដែលគេឲ្យឈ្មោះថាជា determiner ឧទាហរណ៍ any some my her this that ខាងក្រោមជាឧទាហរណ៍គឺខ្ញុំនេះ I love my job អញ្ចឹងគេអត់ប្រើ I love my job អញ្ចឹងគេអត់ប្រើ the ទេនៅពេលដែលឃើញប្រយោគហ្នឹងមាន determiner ទៅហើយអញ្ចឹងប្រយោគដែលបង្ហាញខាងលើហ្នឹង I love my job ហ្នឹងគឺ my នឹងឯងគឺជា determiner ចំណែកខាងក្រោមវិញគឺ this book this ហ្នឹងគឺជា determiner ដូច្នេះយើងអត់ប្រើ article the ទេអូខេទាន់យើងសូមបន្តទៅ slide មួយទៀត the with things that are universally known we use the with things known to everyone the sun the stars the moon the earth the planet because they are a part of our physical environment or part of the natural world example the earth moves around the sun we lay on the grass and watch the stars អញ្ចឹង slide នេះចង់បង្ហាញថា the ជាមួយនឹងវត្ថុទាំងឡាយឬក៏រឿងរ៉ាវទាំងឡាយដែលយើងដឹងជាទូទៅជាសកលអូខេយើងប្រើប្រាស់ the ជាមួយនឹងរឿងរ៉ាវដែលបានដឹងសម្រាប់មនុស្សទូទៅដូចជា the sun ព្រះអាទិត្យផ្កាយព្រះច័ន្ទផែនដីឬក៏ភព planet ពីព្រោះតែនាមទាំងអស់ហ្នឹងគឺជាផ្នែកមួយនៃបរិស្ថានជាក់លាក់របស់យើងឬក៏ជាផ្នែកមួយនៃពិភពលោកធម្មជាតិអញ្ចឹងឧទាហរណ៍ខាងក្រោមគេថាផែនដីវិលជុំវិញព្រះអាទិត្យយើងសម្រាកនៅលើស្មៅហើយមើលផ្កាយអូខេអញ្ចឹងគ្រាន់តែស្លាយនេះចង់បង្ហាញអំពីថា the ហ្នឹងយើងប្រើជាមួយនឹងអ្វីដែលជាទូទៅដែលវត្ថុអ្វីមួយដែលជាទូទៅដែលមានតែមួយឬក៏វាគឺជាផ្នែកមួយជាក់លាក់បែបធម្មជាតិនឹងយើងប្រើ article the អូខេអញ្ចឹងយើងមើល the sun the star the moon the earth the planet អីជាដើម okay this slide show you the with everyday things
we use the with things that we know as part of our daily lives. Example, I don't buy the newspapers these days. It's free on the internet. They always take the train. thếមានន័យថា the เราបានប្រើជាមួយនឹងរឿងរ៉ាវជារៀងរាល់ថ្ងៃឬក៏ថាប្រចាំថ្ងៃយើងប្រើប្រាស់ the ជាមួយនឹងរឿងរ៉ាវដែលយើងដឹងថាជាផ្នែកនៃជីវិតប្រចាំថ្ងៃរបស់យើងឧទាហរណ៍ខ្ញុំមិនទិញកាសែតទេសប្តាហ៍ថ្ងៃនេះវា free ឬក៏មិនចំណាយលុយទេនៅលើប្រព័ន្ធអ៊ីនធឺណិតឧទាហរណ៍ទី2ពួកគេតែងតែជិះរថភ្លើងអញ្ចឹង slide នេះចង់បង្ហាញឲ្យយើងទាំងអស់គ្នាបានដឹងថា the ប្រើជាមួយនឹងរឿងរ៉ាវប្រចាំថ្ងៃរបស់យើង Yeah, this slide related to job and professions. When we talk about a person's job, we use a example. She's a gardener. He's an ambulance driver. Slide នេះចង់និយាយអំពីការងារនិងមុខរបរនៅពេលដែលយើងនិយាយអំពីការងាររបស់មនុស្សម្នាក់យើងប្រើប្រាស់ ឧទាហរណ៍ខាងក្រោមនាងគឺជាអ្នកថែសួនម្នាក់ខាងក្រោមគាត់គឺជាអ្នកបើកបរឡានពេទ្យម្នាក់ About place we use the with mountain range and some mountains the Alps the Eiger groups of islands the West Indies rivers the Danube desert the Gobi desert seas the Black Sea geographical regions or habitats the Amazon rainforest motorways the M42 the names of some countries the People's Republic of China. We don't usually use articles with individual mountains or lakes when the name includes mount or lake. Mount Fuji, Lake Victoria. We don't use articles with continents, Asia, countries, Romania, towns, Edinburgh, and streets, Lombard Street. សូមមកប្រែចឹងយើងពាក់ព័ន្ធនឹងការប្រើប្រាស់ the ជាមួយនឹងទីកន្លែងទាំងឡាយយើងប្រើប្រាស់ the ជាមួយនឹងជួរភ្នំនិងភ្នំមួយចំនួនឧទាហរណ៍ដូចជាភ្នំ Alps នៅអឺរ៉ុបភ្នំ Eiger នៅ Switzerland និងក្រុមកោះដែលហៅឈ្មោះថា West Indies ស្ទឹងឬក៏ទន្លេដែលឈ្មោះថា Danube ឆ្នេរ Gobi សមុទ្រខ្មៅ Black Sea តំបន់ភូមិសាស្ត្រឬក៏ភូមិសាស្ត្រដែលហៅថា Amazon rainforest គឺព្រៃ Amazon ផ្លូវ highway ដែលមានឈ្មោះថា M42 និងឈ្មោះនៃប្រទេសមួយចំនួនដូចជាសាធារណរដ្ឋប្រជាមានិតចិនចំណុចខាងក្រោមយើងមិនជាទូទៅមិនប្រើប្រាស់ទូទៅជាធម្មតាមិនប្រើប្រាស់ article ជាមួយនឹងភ្នំឬក៏បឹងនីមួយៗនៅពេលដែលឈ្មោះរួមបញ្ចូលពាក្យ mount ហើយនិងពាក្យ lake ឧទាហរណ៍ Mount Fuji Lake Victoria យើងមិនប្រើប្រាស់ article ជាមួយនឹង Twip ដូចជា Asia ជាមួយប្រទេស Romania ជាមួយនឹងទីក្រុងដូចជាទីក្រុង Edinburgh ហើយនិងជាមួយនឹងផ្លូវ Lombard ជាដើមអូខេអញ្ចឹងសូមមិនបញ្យល់បន្ថែមទេសូមសិក្សាបន្ថែមដោយខ្លួនឯងសូមអរគុណនិងសូមជម្រាបលា